បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងណែនាំបងប្អូនទាំងអស់គ្នាអំពីការដំឡើង Adobe After Effects CS6 ហើយមិនបាច់បារម្ភអំពី software ទេ software គឺខ្ញុំមានភ្ជាប់តែម្ដងនៅខាងក្រោម video របស់ខ្ញុំខ្ញុំមាន link ឲ្យបងប្អូនទាំងអស់គ្នាសម្រាប់ធ្វើការ download ខ so, pues, so, so, ្ញុំធ្វើអញ្ចឹងគឺដើម្បីអីដើម្បីឲ្យមានភាពងាយស្រួលដល់បងប្អូនទាំងអស់គ្នាមិនបាច់ចូលទៅកាន់ website ព្រោះ website ឥឡូវនេះបាទភាគច្រើនគឺជា website ដែលខ្លែងបន្លំ website ដាក់ថា full version ប៉ុន្តែនៅពេលដែលយើងចូល download ទៅបាន full ហ៎គាត់ប៉ុន្តែវាទាមទារ serial យើងអត់មាន serial ទេហើយជួនកាលទៅយើង download បាន setup ក៏ប៉ុន្តែអត់មាន crack ទេអញ្ចឹង ខ្ញុំដាក់ជូនបងប្អូនទាំងអស់គ្នានេះគឺដើម្បីកម្ួយបងប្អូនទាំងអស់គ្នាពិបាកបាទទៅឃើញចឹងយើងមកមើលទាំងអស់គ្នាបាទ Adobe After Effect CS6 ចាំមើលតាវាណានាណាបាទ software បាទប៉ះហើយក្នុងនេះនេះបាទអូខេអញ្ចឹងយើងបើកមក Adobe After Effect CC 2016 13.8ដល់បងប្អូនណាបាទ klik មកយកពាក្យថា setup បាទ setup ហើយវាឲ្យយើងនេះយើង mouse ស្ដាំលើវាមកបាទបន្ទាប់ពី mouse ស្ដាំហើយយើងយក run as administrator បាទបន្តមកទៀតយើងយកពាក្យថា yes អូខេកន្លែងនេះ អឺបើសិនជាយើង restart window ដបងវាអត់ទៀមទីកន្លែងនឹងឲ្យយើង ignore ទេបាទព្រោះវាជា malware ណាបាទអញ្ចឹងយើងយកពាក្យថា ignore មកដើម្បីឲ្យវាតឡើងមកបាទហើយបងប្អូនទាំងអស់គ្នាកុំភ្លេចជួយធ្វើការ subscribe នៅលើ channel ខ្ញុំផងដើម្បីទទួលបានវីដេអូថ្មីថ្មី បាទដូចជាបង្កើតบัม퍼បាទបង្កើត sponsor ផ្សាយពាណិជ្ជកម្មដូចនៅក្នុងទូទុះហ្នឹងក៏ខ្ញុំមានបង្រៀនដែរហើយនឹងមានមេរៀនបង្រៀនសម្រាប់ជួសជុល computer ដូចជាការដំឡើង Windows ដំឡើង VGA បាទដំឡើង driver ហ្នឹងណាបាទអូខេបន្តមកទៀតយើងយកពាក្យថា sign in បាទ โอเคបងប្អូនខ្ញុំចាប់អ៊ីនធឺណិតអញ្ចឹងខ្ញុំបាត់អ៊ីនធឺណិតសិនសម័យស្រ័យបាទដល់ខ្ញុំបាក់អ៊ីនធឺណិតមែនអូខេអញ្ចឹងខ្ញុំយកពាក្យថា sign in later ណាបាទ sign in later បន្តមកបាទបន្តមកទៀតយកពាក្យថា accept accept អូខេអញ្ចឹងយើងយកពាក្យថា install មកបាទឥឡូវហ្នឹងវាកំពុងធ្វើការដំឡើងបងប្អូនបាទ ហើយខ្ញុំសូមបញ្ជាក់បន្ថែមណាអឺនៅក្នុង channel របស់ខ្ញុំនេះក៏មានបងរៀនអំពីការកាត់វីដេអូដែរបាទ edit video ណាហើយចំនួនខ្ញុំរៀនណាអស់2 3ដុល្លារមិនតានបានច្បាស់ផងក៏ប៉ុន្តែបងប្អូនមិនបាច់ចាំចំណាយថវិកាហើយក៏មិនបាច់ទៅក្រៅដែរដែលគ្រាន់តែចុច like និង subscribe ក៏ដូចជារកមិនដឹងនៅលើ channel ខ្ញុំដើម្បីទទួលបានមេរៀនថ្មីថ្មីនិងផ្លែផ្លាយបន្តបន្តណាបាទសូមអរគុណ វីដេអូនេះខ្ញុំធ្វើឡាយគឺដើម្បីអឺកូនដាយរបស់ខ្ញុំគឺខ្ញុំនិយាយឲ្យចំចោលដើម្បីជួយជនក្រីក្របាទជួយដល់បងប្អូនដែលគាត់អត់មានធាវិកាសម្រាប់ទៅរៀនសូត្រនៅសាលាហើយគាត់ចង់ចេះអញ្ចឹងខ្ញុំធ្វើឡាយនឹងគឺដើម្បីបដោតទៅលើពួកគាត់នឹងឯងដើម្បីកុំឲ្យចំណាយធាវិកាគ្រាន់តែមានកុំព្យូទ័រ នៅផ្ទះតែមួយគ្រឿងទៅអាចរៀនបានបាទចម្លាយទៅរៀនបានហើយនៅពេលដើរយើងអាចធ្វើការបានទៀតបាទ Adobe update fix នេះវារៀងធំបន្តិចណា អញ្ចឹងយើងរៀង slow បន្តិចបងប្អូនបាទចောက်ដល់ឥឡូវហើយរោងចាំមួយ plate ទៅបាទហើយសម្រាប់បងប្អូនដែលចូលមើល channel របស់ខ្ញុំបងប្អូនចង់បាន software ណាមួយដែលបងប្អូនត្រូវការហើយបងប្អូនអត់មាន អឺអាចខមមិនមកនៅខាងក្រោម YouTube របស់ខ្ញុំឬក៏ Facebook របស់ខ្ញុំណាបងប្អូនណាបងប្អូនខមមិនមកខ្ញុំនឹងទម្លាក់ link ឲ្យបងប្អូន download យកតែម្ដងចង់បាន software អីក៏ដោយឬក៏ game ក៏ដោយជូនការអឺ game ក៏បងប្អូនត្រូវទៅទិញគេដែរណាប៉ុន្តែខ្ញុំមានតាំងពី game បាទ game ក៏ខ្ញុំមានជូនបងប្អូនដែរបើបងប្អូនត្រូវការបាទ GTA 5 God of War អឺ Free Fire football ណាហើយនឹង Street Fighter បាទខ្ញុំមានច្រើន game ហើយខ្ញុំស្គាល់ប្រហែលមុខដែលខ្ញុំធ្លាប់លេងនេះទេអញ្ចឹង complexe ណ៎បងប្អូនខ្ញុំបញ្ជាក់សារជាថ្មីដើម្បីជួយគ្នាទៅវិញទៅមកសូមបងប្អូនជួយចុច like subscribe ក៏ដូចជារូបមិនដឹងលើ channel របស់ខ្ញុំបាទផងបាទ pro video ដែលខ្ញុំធ្វើឡើងនេះគឺມັນតម្រូវឲ្យបងប្អូនធ្វើការបងប្រាក់ទេគឺបងប្អូនអាចរៀនទៅទេបានបាទហើយដូចជា software អីអ្នកខ្លះគាត់មិនចំណាយពេល upload ជូនបងប្អូនអ្នកគ្នាទេសម្រាប់ខ្ញុំខ្ញុំ upload ចូលដើម្បីអីដើម្បី copy ចុលិងជូនបងប្អូនធ្វើការ download អញ្ចឹងបងប្អូនមិនបាច់បារម្ភទេសម្រាប់មេរៀនខ្ញុំនីមួយនីមួយគឺសុទ្ធតែមាន software តែម្ដងអញ្ចឹងមេរៀនមួយណាដែលខ្ញុំចេញថាអឺរបៀបដំឡើងឲ្យវិញមួយអញ្ចឹងគឺ software សម្រាប់ download បាទ link សម្រាប់ download ហ្នឹងគឺមាននៅខាងក្រោមវីដេអូខ្ញុំតែម្ដងបាទ បាទមានសម្លេងរំខានទៅជាបងប្អូនអ្នកណាអីខ្ញុំថតទៅពេលថ្ងៃណាបើយប់មិនស្អើមានសម្លេងចូលអញ្ចឹងសូមអសេវាស្អីផងអូខេបន្ទាប់ពីការដំឡើងចប់រួចចប់គ្រប់ហើយយើងធ្វើការ launch បាទ launch now បាទយើងបើក view មកដើម្បីយើងបើក view trial ដើម្បីយក 3D camera បាទ បើសិនជាយើងអត់បើកវាទេក៏យើងអត់មានកាមេរ៉ា 3D នឹងដែរណាបងប្អូនបាទបាទបន្តពីបើករួចហើយយើងយកពាក្យថាអូខេកន្លែងនេះ one per session ប ան ន័យថា so winning ណាពេលដែលយើងបើកមកដំបូងនឹងឲ្យវាបង្ហាញឲ្យនឹងគ្រប់ណារាល់ដងតែម្ដងបើសិនជាយើងមិនចង់ឲ្យវាបង្ហាញទៀតទេលុះក្រោយយើងគ្រាន់តែចុច never never again ជាងមកក៏បានដែរណាបាទហើយយើងយកពាក្យថាអូខេមក បាទបន្តមកទៀតយើងយកពាក្យថាអូខេឃើញដែរនេះវាលោតមក28ថ្ងៃឲ្យមានពេលយើង28ថ្ងៃណាអញ្ចឹងយើង start trial មកបាទប្រើវាមិនដោះសួនសិនមកដើម្បីឲ្យយើងចូលស៊ីម៉ា 4D នឹងបាទបន្តមកទៀតបន្តពី start រួចហិញយើងយកពាក្យថា new composition បាទអញ្ចឹងមកគួរតែអញ្ចឹងហិញបងប្អូនបတ်ទៅវិញទៅបាទដុនសេវបាទដុនសេវ បាទបន្តពីបတ်ហើយយើងយកអា subscription បងប្អូនបាទ crack បាទយើងយក crack វាមក dot patch បាទអញ្ចឹងយើងរ៉ានអា patch នេះមកនេះ malware នេះវាទានទាឲ្យយើងបတ်កម្មវិធីការពារមេរោគនេះណាអញ្ចឹងកាលណាតែ malware នេះវាឡូតឡើងគឺយើងត្រូវចូលមកបတ်បတ်មិនអាចបတ်កុំឲ្យវាប្រឆាំងជាមួយនឹង app ដែលយើងកំពុងតែដំណើរនឹងបងប្អូនបាទអញ្ចឹងនៅពេលដែលបတ်រួចហើយ បានយើងធ្វើការរ៉ាន់វាណាបងប្អូនណាបិទអ្នឹងហើយយើងត្រូវបិទ firewall នេះផង Windows firewall នេះក៏យើងបិទដែរបាទមកមិនចឹងនេះវាចាប់ឲ្យ crack នឹងបាទអូខេបន្ទាប់ពីយើងបិទហើយ minimize វាសិនមកបាទឃើញទេវា see បាត់ហើយវា see អា crack នឹងបាត់ហើយ patch នឹងទីបាត់ហើយបាទតាមទីមេរោគគឺវាអញ្ចឹងអញ្ចឹងខ្ញុំត្រូវនេះវាម្ដងទៀតបងប្អូន extract វាម្ដងទៀតដើម្បីកម្អល់វាបាត់ក្រែកនឹងបាទយេសទូអ ոլ ចឹងមកហើយញ៉ាំមិញខ្ញុំអត់បានបတ်កម្មវិធីការពាមេរោកអាកម្មវិធីហ្នឹងគឺវាចាប់ហ្មងវាចាប់ក្រែកហ្មង បាទបន្តមកទៀតបងប្អូនអានេះយើង extract បណ្ដាលទៅយើងចូលមកអឺ program file C ណា local disc ហ្នឹងមកយើងបើក Adobe After Effect ហ្នឹងមកនេះ Adobe After Effect CC 2016ឃើញទេបាទអញ្ចឹងយើង copy shortcut នេះបាទសុពី copy shortcut ហ្នឹងយកមកដាក់លើ desktop មកបាទអូខេ ពន្យល់ជីកាស្រាច់នៅពេលដែលយើង extract job នេះយើងនេះវាមកបាទបាទហើយ job ហើយណា extract job ហើយយើងយក حاج មកអូខេយើងបើកវាមក on បាទនេះផាច់ឲ្យបងប្អូននេះបាទអញ្ចឹងយើងចូលពាក្យថា run as administrator មក yes អូខេអញ្ចឹងយើងធ្វើការផាច់វានៅពេលនេះយើងខាងវាដល់បងប្អូនណា បាទអញ្ចឹងយើងយកពាក្យថា install បាទយើងមើលនេះឥឡូវគ្រូបែទេអញ្ចឹងវាអាចត្រូវជាមួយនារីនេះទេណាអរនេះបាទយើងចេកកន្លែងនេះមកយកពាក្យថា Adobe After Effects CC ណាបាទ Adobe After Effects CC យើងយកមើលបាទយើងយកឆ្នាំ2015នេះក៏ផាច់បានដែរអាចប្រើបានដែរហើយយើងយកពាក្យថា install មកបាទ ហើយយ mm -hmm. ើងស no. no. yeah, ្វ <upright or coping> no. ែងរក location របស់វាថ mm -hmm. ្ងៃនេះមកយើងមើលយើងមិញដល់ឡើងក្នុង trial C រួចហើយ program file Adobe បាននេះ Adobe After Effects support file បតមាធិធយើងអូសមកក្រោមទាំងអស់បងបវលម៉ៅមកក្រោមទាំងអស់មកយើង click ទៅលើវាពីរដងក៏បានឬក៏យើងចុចលើវាម្ដងក៏បាននឹងវា open មកបានឃើញទេ over thing ឡើង អញ្ចឹង extract extract DLL ហ្នឹងអូខេ extract in okay បាទអញ្ចឹងបាទបានន័យថាការ crack របស់យើងហ្នឹងគឺជោគជ័យហើយអញ្ចឹងវាអត់ load មកទៀតទេពាកថា30ថ្ងៃឬក៏ trial ហ្នឹងណាបងប្អូនណាបាទអញ្ចឹងយើងមកមើលទាំងអស់គ្នាតើវា full ឬក៏អត់បាទឥឡូវនេះយើងចាប់ផ្ដើមមកហើយបាទបាត់ឲ្យពាកថា30ថ្ងៃហ្នឹងណាបាទយើងយក new project ហ្នឹងមក ប okay. okay okay. ាទ Như sequence ចុចថា OK មកនិយាយការស្រេចបាទ OK អញ្ចឹងបានន័យថាការដំណើររបស់យើងគឺជោគជ័យហើយបងប្អូនបាទអញ្ចឹងសន្និមតអាមេរៀនរបស់យើងក្នុងការដំណើរ Adobe After Effect ក្នុងឆ່າຍនេះចតតែប៉ុណ្ណេះសូមបងប្អូនអរគុណខ្ញុំផ្លិចណាជួយចុច like subscribe ក៏ដោយជារូបកណ្ដឹងនៅលើ channel របស់ខ្ញុំដើម្បីទទួលបានមេរៀនថ្មីៗក្នុងផ្លាយៗពី channel របស់ខ្ញុំបាទ jom um, ok pun